ខ្ញុំទូយ៉ាពេល3ថ្ងៃភ្ញៀវទេសចរចូលទៅទេសនានៅខេត្តព្រះសីហនុគឺមានចំនួន70,000នាក់ ក្នុងរយៈពេល3ថ្ងៃនៃព្រឹត្តិពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអបបកន្លងទៅនេះសម្រាប់ខេត្តព្រះសីហនុបានទទួលភ្ញៀវទេសចរមកកំសាន្តរហូតដល់ជិត10,000នាក់ដែលចំនួននេះមានការកើនឡើងចំនួន19%បើធៀបទៅនឹងឆ្នាំ2014កន្លងទៅ បយងតាមរបាយការណ៍របស់មន្ត្រីទេសចរខេត្តព្រះសីហនុភ្ញៀវទេសចរភ្ញៀវទេសចរសរុបចាភ្ញៀវទេសចរសរុបនោះមានចំនួន96,803នាក់ក្នុងនោះភ្ញៀវជាតិមានចំនួន86,621នាក់និងភ្ញៀវទេសចរអន្តរជាតិមានចំនួន11,282នាក់ ចំណែកកន្លែងកំសាន្តដែលភ្ញៀវទេសចរទៅច្រើនជាងគេគឺនៅតំបន់កោះដែលមានដូចជាកោះរុងកោះឫស្សីកោះសង្សារនិងកោះមួយចំនួនទៀតតម្លៃសម្រាប់តម្លៃម្ហូបអាហារវិញគឺដូចជាតម្លៃផ្ទះសំណាក់ឬក៏សណ្ឋាគារគឺតម្លៃកើនឡើងទ្វេដងបើធៀបទៅនឹងថ្ងៃធម្មតា